ព្រះយមរាជាសូមជាមកងរៀនថ្មីសូមថ្វាយស្លាធម៌បាយសីថ្វាយស្លាបរិយទានទុពតិជាលាសូមថ្វាយទឹកអបទីបការថ្វាយគ្រឿងបូជាសម្រាប់ម្ចាស់ថ្លៃប្រភ័យរសាស្អាតស្អាតសូមថ្វាយខ្នល់ខ្នើយជាខ្នាតកំរើជាអាវិចិត្របរិសុទ្ធសំថ្មីសូមជើងមេត្តលៃមកងរៀនថ្មីយើងខ្ញុំរៀបចំសាច់ត្រាំសូមជើងប្រកាមកឆាប់ឆាប់ទទួលប្រដាប់យើងខ្ញុំសូមនៅពរជ័យសូមថ្វាយព្រះពិនទៀតដូរតន្ត្រីសូមសុខសួស្តីសិរីសុខាទូទាំងត្រូវនៅថ្ងៃចិត្តមូលមកជាមិត្តភក្តិទូសាមកជួយជុំជ្រែងតែជាបាទេវតាទាំងអស់ស្រឡោះខានក្បិតយើងខ្ញុំទៅបន់កម្មបន់15ថ្ងៃនេះណាតាមច្បាប់មេត្រា2បូរានទេវតាតូចធំទាំងប្រមាណក្រែងយើងខ្ញុំខកខានសូមមេត្តាសូមទានតេជះព្រះព្រមាអន្តរាគតថាឆោកម្មាទាំងទេពិកោអមរានៅគ្រប់បតាសិលាធំគុណព្រះឥសូរនរិរិទ្ធសូមថ្លែងនិមិត្តជួយយើងខ្ញុំគុណព្រះឥសីមនីគូដងតតានចម្រំលឿហើយមកពៀនពេលនេះយើងខ្ញុំសូមលឹករកអញ្ជើញលោកមកជាប្រធានបិទក្នុងពេលនេះយើងខ្ញុំមានពិធីបុណ្យទានតាមប្រពៃណីសូមជួយបានសេចក្តីសុខមកមានទុក្ខកលយុភ័យសូមពោទេវតាទើបបំបីប្រទានពោជ័យក្តីសង្ឃុំសូមពោពុទ្ធជួយបាត់បង់បន្ទោសសេតាំបង់យើងខ្ញុំប្រសុំសាវៈសោដំសូមអោនគុំសូមពោជ័យសូមអនុមោទនីជើងជាមកកាប់លោកប្រ
Yeah.